បេក្ខជនទី13គឺលោកលឹមសុជាតិអគ្គនាយករបស់ក្រុមហ៊ុន Lexmi Prime Investment ចា៎បាទជាដំបូងសូមគោរពគណៈធិបតីនិងអង្គប្រធានទាំងមូលនិងបងប្អូនដែលបានចូលរួមនៅក្នុងកម្មវិធីនេះបាទពាក់ព័ន្ធទៅនឹងប្រធានបទអ្នកដឹកនាំជាបន្តវេននេះខ្ញុំចង់ចែករំលែកថានេះមិនមែនជាប្រធានបទថ្មីទេតាមពិតវាជាប្រធានបទចាស់ប៉ុន្តែប្រធានបទរឿងដែលថ្មីនេះត្រង់ថាយើងយកមកទៅចែកជាទីសាធារណៈរឿងនេះគឺតែចែកញឹកញាប់ណាស់នៅក្នុងកន្លែងដែលអាចកំបាំងឧទាហរណ៍ដូចជាក្រុមប្រឹក្សារាជបល្ល័ង្កមជ្ឈិមបករបស់គណៈបកនយោបាយបន្ទប់ក្រុមប្រឹក្សាវិបាលរបស់ក្រុមហ៊ុនបាទគឺនឹងក្នុងសំបីតែក្នុងកម្រិតគ្រួសារគឺយើងយកមកតែចែកអំពីថាតើឲ្យអ្នកបន្តវេននៅខាងក្រោយនឹងធ្វើម៉េចទទួលបានជោគជ័យបាទអញ្ចឹងថ្ងៃនេះយើងយកវាមកតែចែកជាសាធារណៈជាក់ស្ដែងខ្ញុំមិនបាច់លើកទៅដល់តួអង្គទស្សនវិទូនៅប្រទេសណានាំទៅឆ្ងាយទេព្រោះខ្ញុំក៏ជាអ្នកពុទ្ធសាសនាស្នាបងប្អូនក៏ជាពុទ្ធសាសនិកជនដែរគឺការរៀបចំអ្នកបន្តវេននេះបើយើងមើលទៅសំព្រះសមណគោដំនៃយើងគឺលោកបានមានវិធីនៃការរៀបចំអ្នកបន្តវេនដូចគ្នាដូចជាប្រសងនេះលោកបានដឹងស្រាប់ហើយតាំងពីសម័យព្រះពុទ្ធអង្គលោកបានរៀបចំអ្នកដឹកនាំជាអ្នកបន្តវេននេះបានជាសាសនាព្រះពុទ្ធលោកអាចគង់វង្សដល់រហូតដល់សព្វថ្ងៃនេះលោកចាប់ផ្ដើមតាំងពីព្រះភិក្ខុបញ្ចវគិ្គីតែ5ព្រះអង្គទេមិនអញ្ចឹងប្រតិគុណបាទហើយឈានរហូតទៅកសាងសាវករាប់រយដើម្បីផ្សព្វផ្សាយសាសនារបស់ព្រះអង្គដើម្បីថែរក្សាសាសនារបស់ព្រះអង្គមានតាំងពីប្រមោគលានព្រះសារព្រះអនន្តខ្ញុំខ្ញុំព្រះឈ្មោះដូចជាតមតិគុណសារីបុត្របាទអញ្ចឹងនៅសិតតែជាសាវកល្បីល្បីហើយអញ្ចឹងកម្មវិធីបន្តវេននេះបើយើងមើលទៅលោកវិទូរបស់យើងគឺយើងគាត់បានរៀបចំរឿងនេះគឺជារឿងចាស់ដែលគាត់បានដាក់ផែនការយ៉ាងត្រឹមត្រូវនៅក្នុងការផ្សព្វផ្សាយនេះណាអញ្ចឹងជាឧទាហរណ៍មួយទេយើងមិនបាច់ទៅមើលដល់លោកវិទូរផ្សេងទៀតទេបាទហើយទី2ក៏ខ្ញុំចង់រំលឹកអំពីភាពបរាជ័យនៅក្នុងការរៀបចំជាអ្នកបន្តវេននេះនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាយើងដែរប្រទេសកម្ពុជារបស់យើងបានជួបរឿងអកុសលជាច្រើននៅក្នុងបញ្ហាប្រវត្តិសាស្ត្ររបស់យើងពាក់ព័ន្ធបើយើងមើលពីប្រវត្តិសាស្ត្រចុងទសវត្សរ៍ទី11រហូតមកដល់ដើមសតវត្សរ៍ទី19ប្រទេសកម្ពុជាយើងអត់ដែលបានសុខសាន្តត្រានទេបើមិនមានចម្បាំងជាមួយនឹងប្រទេសជិតខាងក៏មានចម្បាំងផ្ទៃក្នុងដណ្ដើមរាជបល្ល័ង្កដែរនេះគឺជាវិបត្តិដែលមួយក្នុងចំណោមនៃបញ្ហានោះគឺជាបញ្ហានៃការរៀបចំមិនបានល្អឬក៏មិនបានរៀបចំអំពីអ្នកបន្តវេនខ្ញុំឧទាហរណ៍ដូចជាព្រះមហាក្សត្រមួយអង្គចូលទីបង្គត់ទៅរាជបុត្រដែលទើបតែអាយុ10ឆ្នាំជាងក៏យើងដំឡើងទៅជាអង្គព្រះមហាក្សត្រដឹកនាំប្រទេសទាំងមូលដែរខ្ញុំឧទាហរណ៍នេះខ្ញុំមិននិយាយថាខុសនឹងត្រូវទេប៉ុន្តែវាជាប្រធានបទមួយដែលរៀបចំត្រូវឬក៏រៀបចំមិនបានល្អអំពីអនាគតនៃមេដឹកនាំជំនាន់ក្រោយបាទអញ្ចឹងហើយបានការរៀបចំអ្នកដឹកនាំនេះបើយើងរៀបល្អគឺបង្កនៅផលប្រយោជន៍ជាច្រើនបើយើងមានរៀបមិនល្អទេក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាយើងដែលយើងដឹងទាំងអស់គ្នាក៏បានរំលឹកចេញនូវគុណវិបត្តិដែលយើងមិនបានរៀបចំល្អនេះដែរបាទអញ្ចឹងអានេះខ្ញុំគាន់តែលើកឧទាហរណ៍ផ្ទុយគ្នាពីពុទ្ធសាសនារបស់យើងដែលលោកសកុត2500ឆ្នាំជាងហើយតែសាសនាព្រះអង្គនៅតែឋិតថេរហើយនឹងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាដែលមិនដែលចំណែកមួយនៃការរៀបចំអ្នកដឹកនាំចំនួនក្រោយមិនបានល្អនឹងឬក៏មិនគ្រប់ជ្រុងជ្រោយនឹងក៏បង្កឲ្យប្រទេសយើងបានជួបរឿងអកុសលជាច្រើនបាទហើយសុភាសិតខ្មែរយើងមួយចំនួនក៏បានពន្យល់ដែរអំពីចរិតលក្ខណៈសម្បត្តិឬមួយក៏អ្វីទៅដែលជាភាពជាអ្នកដឹកនាំខ្ញុំចង់រំលឹកចំណុចមួយចំនួនដែលសុភាសិតចាស់បុរាណខ្មែរយើងផ្ដាំពីរបៀបដើម្បីឲ្យយើងអប់រំទៅលើអ្នកដឹកនាំគឺគាត់ថាអ្នកដឹកនាំត្រូវមានច្រមុះមានត្រចៀកមានភ្នែកមានមាត់និងមានក្បាលអញ្ចឹងណាអញ្ចឹងបងប្អូនសួរខ្ញុំថាចុះមនុស្សណាបើអត់មានច្រមុះមានត្រចៀកមានភ្នែកមានមាត់មានក្បាលបាទតែលោកបានទៀបធៀបថាច្រមុះនៃអ្នកដឹកនាំនឹង
ឲ្យគាត់មានច្រមុះដូចជាច្រមុះសម្មោចឹងបាទឲ្យគាត់មានត្រចៀកដូចជាត្រចៀកខ្មោចឲ្យមានភ្នែកដូចជាភ្នែកខ្មាតឲ្យមានភាពវៃឆ្លាតដូចជាទន្សាយហើយឲ្យមានការបរិយាយសម្ដីដូចជាព្រះឥសូរអញ្ចឹងបាទហេតុអីគាត់និយាយអញ្ចឹងក្នុងនាមជាមេដឹកនាំខ្ញុំសុំទោសមិនមានពេលបកស្រាយច្រើនតែខ្ញុំចង់រំលឹកតាំងពីទីទេដោយសម្មោចអញ្ចឹងសួរថាបងប្អូនដាក់ស្គរនៅណាក៏សម្មោចទៅដល់ដែរបាទត្រជាខ្មោចសុំទោសថ្ងៃថ្ងៃសិលស្រាប់ផងបាទព្រលឹមមិញមុននឹងមកដាក់ជេកដាក់អីអឺបួងសួងដល់ជីដូនជីតាសូមអញ្ជើញមកទទួលយកមគ្គផលខ្មោចនៅតាណាក៏ត្រជាខ្មោចស្ដាប់ឮដែរយើងមិនដឹងទេអឺវាអាសង្ខ័យយើងនេះខ្មោចណាក៏ដឹងដែរបាទអញ្ចឹងគឺថាអ្នកដឹកនាំគឺចឹងមានច្រមុះដូចស្រមោចមានត្រជាដូចខ្មោចមានភ្នែកដូចថ្មាតថ្មាតបងប្អូនដែលដាស់ជួបសត្វថ្មាតទេបោះសត្វស្អុយចូលក្នុងព្រៃមួយមកយកពីយកថ្មាតមកដល់ហើយបាទនេះគឺភ្នែកថ្មាតអញ្ចឹងណាឲ្យឆ្លាតវៃឆ្លាតដោយគួរទន្សាយយើងទាំងអស់គ្នាសិតតែទទួលស្គាល់ហើយនៅក្នុងរឿងព្រេងកថារឿងពេងនិទានខ្មែរគឺទន្សាយជាតួអង្គនៃសត្វដែលឆ្លាតយើងមិនដឹងថាទន្សាយជាក់ស្ដែងឆ្លាតដល់ម៉េចទេបណ្ដាលទន្សាយគឺជាតួអង្គសត្វឆ្លាតនៅក្នុងរឿងនិទានរបស់ខ្មែរយើងបាទហើយមួយទៀតឲ្យមានការបរិយាយដោយព្រះឥសូរព្រះឥសូរយ៉ាងម៉េចព្រះឥសូរគឺជាតួអង្គព្រហ្មញ្ញសាសនាមួយដែលព្រះទាំងអស់ទទួលស្គាល់ថាព្រះឥសូរគឺជាមនុស្សដែលនិយាយមានពាក្យសច្ចៈមានពាក្យទៀងត្រង់មិនលើមិនក្រោមបាទអញ្ចឹងលេខនេះគឺគាត់ថាជាលក្ខណៈសម្បត្តិគូគូមួយចំនួនសម្រាប់អ្នកដឹកនាំបាទអញ្ចឹងបានខ្ញុំសូមគាំទ្រនៅកម្មវិធីដែលឲ្យមានការតិចវែងញែកអំពីវេទិកាអ្នកដឹកនាំសម្រាប់ពេលសម្រាប់អ្នកចំនួនក្រោយនេះគឺល្អណាស់បាទខ្ញុំមានច្រើនទៅចែករំលែកតែពេលវេលា7នាទីអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមនេះបាទហើយសូមគាំទ្រកម្មវិធីនេះពេញលំហអរគុណតាមបីមោទនភាពតោ